សួស្តីបងប្អូនអ្នកគ្នាបងប្អូនដែលកំពុងតែស្វែងរកតម្លៃរថយន្ត20000ក្រាស់បងប្អូនណាក្រោម30000ហើយចង់បានឡានធំប្រភេទ SUV បាទទំហំធំណាបងប្អូនប្រើលក្ខណៈគ្រួសារមានធានាច្រើនឆ្នាំបងប្អូនអាចមកមើល model Kia Seltos នេះបានបងប្អូនណាជាប្រភេទឡានម៉ាស៊ីនសាំងសុទ្ធស៊ីសាំងតិច100គីឡូចន្លោះ8លីត្របងប្អូនបាទអញ្ចឹងមូលហេតុដែលស៊ីតិចគឺដោយសារឡាននេះវាប្រើតាក់បោបងប្អូនបាទម៉ាស៊ីន1.4តាក់បោបាទសូមបងប្អូនដែលត្រូវការតាក់ទងខ្ញុំឥឡូវនេះបាទម៉ាស៊ីន1.4តាក់បោ140សេះមាន option ច្រើនអញ្ចឹង option ដែលមានមានដូចជាបញ្ឆេះពីចង្ងាយកៅអី auto បងប្អូនឃើញកៅអី auto កៅអីត្រជាក់ដំបូលបើកពីរតង់នៅផ្នែកខាងលើបាទមាន cruise control, adaptive cruise control ចាប់ប្រឡងផ្លូវបាទ radar ហ្នឹងគឺមានទាំងអស់ហើយប្រព័ន្ធ head up អីគេហៅ paddle shift បាទចង្កេះលេខដៃនេះក៏មានដែរបាទហើយផ្លិតទឹក auto នេះប្រភេទរ៉ាំង electronic auto hold គឺកៅអីត្រជាក់សងខាងមាន ambient light ភ្លឺជុំវិញឡានណាភ្លើងលម្អបងប្អូនណាបាទឆាចក៏មានដែរបងប្អូនហើយម៉ាស៊ីនត្រជាក់មកក្រោយបងប្អូនបាទអញ្ចឹង option ល្អមែនទែនអានេះព្រោះ option ទៅតម្លាក់ភ្លើងបាទមើលពេលយប់ខ្ពស់ទៀតបងប្អូនបាទហើយគេចកតកង auto ចកក្តៅ auto ដូចគ្នាបាទហើយយកផ្នែកខាងក្រោយទំហំធំបងប្អូនណាបងប្អូនធំណាបាទទំហំខាងក្រោយធំមែនទែនហើយមានសិនជាក់ក្រោយកន្លែងសាកទូរស័ព្ទបាទចង់ឡាននេះបងប្អូនដែលត្រូវការតាក់ទងមកបានហើយប្រភេទដំបូងខ្មៅ two tone បងប្អូនណាតម្លៃគឺ20ក្រាស់បងប្អូនបាទ sensor មុខក្រោយហើយភ្លើងនេះប្រភេទ LED ជាប់តែម្ដងស្អាតបងប្អូនបាទចំណែកខាងក្រោយដាក់ឲ្យបានបានច្រើនដូចគ្នាបាទចឹងបងប្អូនដែលចាប់អារម្មណ៍តាក់ទងមកបានឡាននេះខ្ពស់ខ្ពស់ពីដីគឺពីទឹកបន្តិចបងប្អូនណាពីទឹកស្ដើងបាទអញ្ចឹងបងប្អូនខែភាសានេះអត់បារម្ភនឹងទឹកលិចទេបងប្អូនណាបាទនេះផ្នែកខាងក្នុងបងប្អូនឃើញគឺស្អាតមែនទែនពិនិត្យមែនទែនបាទពងសុវត្ថិភាព6គ្រាប់បាទចឹងបងប្អូនចាប់អារម្មណ៍តាក់ទងមកខ្ញុំឥឡូវនេះបងប្អូនណាតម្លៃល្អស្តុកអត់មានច្រើនទេបងប្អូនណាសេរីឆ្នាំចុងក្រោយបងប្អូនបាទចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍តាក់ទងមកខ្ញុំឥឡូវនេះបានបាទអរគុណច្រើនបងប្អូនអរគុណ។